ស្រួលរោគមាន២ប្រភេទជួយការពីជំងឺនៅមបាត់ការជិះក្រពះល្អសម្រាប់ឆ្អឹងនិងសន្លាក់មើមទាំង២ប្រភេទនេះមានលក់នៅទីផ្សារងាយស្រួលរកទិញនិងតម្លៃសមរម្យវាល្អសម្រាប់សុខភាពក្នុងការពីជំងឺបានយ៉ាងមានប្រសិទ្ធភាពមើម២ប្រភេទដែលបានលើកឡើងនេះគឺមើមខ្ញៃនិងរំមៀតជាឫរីៗវាត្រូវបានគេប្រើជាគ្រឿងទេសសម្រាប់អាហារប្រចាំថ្ងៃទូជាយ៉ាងណាក៏ដោយມັນមានគ្រាប់គ្នាស្ទតែដឹងពីអត្ថប្រយោជន៍ដ៏អស្ចារ្យនៃមើមទាំង២ប្រភេទនេះចំពោះសុខភាពនោះទេ១មើមខ្ញៃនៅក្នុងអស បារាំមើមខ្ញៃមានក្លិនឈ្ងុយប្រဟာក្តៅនិងមានរសជាតិខ្លាំងតែកអសុទ្ធបរាណក្នុងសម័យទំនើបមើមខ្ញៃត្រូវបានប្រើប្រាស់ដើម្បីធ្វើជាថ្នាំដែលមានការប្រើប្រាស់សំខាន់សំខាន់ដូចជាធ្វើឲ្យឈាមរត់បានស្រួលមើមខ្ញៃមានសមត្ថភាពកំចាត់ជាតិពុលបានយ៉ាងល្អធ្វើឲ្យឈាមរត់ក្នុងរាងកាយបានប្រសើរឡើងដែលហេតុនេះផ្ដល់សារធាតុចិញ្ចឹមជាច្រើនដល់កោសិកាស្បែកល្អសម្រាប់ឆ្អឹងនិងសន្លាក់មើមខ្ញៃមានប្រសិទ្ធភាពក្នុងការកាត់បន្ថយឈឺសន្លាក់ដោយសារលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាករបស់វានៅសម័យមុនមនុស្សនៅតែប្រើមើមខ្ញៃតាម ក្នុងអកលដើម្បីម៉ាសានិងព្យាបាលការឈឺសន្លាក់ជំងឺនៃការរំលាយអាហារការប្រែប្រាស់មើមខ្ញៃទូទៅបំផុតនឹងចំណាស់ជាងគេបំផុតគឺព្យាបាលការឈឺពោះវាក៏ត្រូវបានគេប្រើដើម្បីបំបាត់ការក្អួតរាកនិងការហៀសសម្បោរតាមទីផងការពីរការលូតលាស់របស់កោសិកា K មើមខ្ញៃមានលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាកនិងប្រឆាំងអុកស៊ីតកម្មដូច្នេះវាអាចការពីរ DNA ពីការបំផ្លាញដោយរ៉ាឌីកាល់សេរីនិងកតាបង្កគ្រោះថ្នាក់ផ្សេងទៀតផងមើមខ្ញៃមានសារធាតុម្យ៉ាងហៅថា ganelin តែសារធាតុទាំងនេះមានទូនី សំខាន់នៅក្នុងការតុបស្កាត់ការវិវត្តនៃកោសិកា K ដោយសមត្ថភាពរបស់វានៅក្នុងការធ្វើនាយតកម្មសកម្មភាពអង់ស៊ីមនៅក្នុងបំផ្លាញហ្សែនេទិកស៊ីធីការសិក្សាមួយនៅចក្រភពអង់គ្លេសបានបង្ហាញថាមើមខ្ញីមានលក្ខណៈសម្បត្តិប្រឆាំងនឹងកោសិកា K លូតលាស់បានយ៉ាងល្អចំពោះអ្នកដែលមានសាច់ដុំមហារិកសួតនិងសួតដន់ទោះជាយ៉ាងណាក៏ដោយយ៉ាងនឹងត្រូវការការស្វែងជ្រាវបន្ថែមដើម្បីបញ្ជាក់ពីសមត្ថភាពរបស់មើមខ្ញីនេះក៏ដូចជាការស្វែងរកការប្រើប្រាស់សមស្របរចនបើប្រាសម្រាប់ជាបារជំនឿ២រមៀតរមៀតជាយ៉ាង រោគលក្ខណៈនៅក្នុងអសត់បារានដល់ពេលនិយមជាច្រានតាមអសត់បារានរមៀតមានពណ៌លឿងស្រាលមានរੂចិតល្វែងខ្លឹងក្រអូបប្រហាបញ្ចេញអុសមាពុលបំផានឈាមលៀងចម្រាស់មានជីវិតថ្មលតែប្រាពប្រព័ន្ធបង្ហូរខ្ទុះប្រឆាំងការរលាកជួយព្យាបាលសលាក់ស្នាមរមៀតមានលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាកនិងប្រឆាំងអុសិតកម្មដូច្នេះវានាំមកនូវអត្ថប្រយោជន៍ជាច្រានដល់សុខភាពជាមួយនឹងការកាពីជាងឺបន្ថយជាស្កលនៅក្នុងឈាមការស្រាវជ្រាវបានរកឃើញថាសារធាតុ Curcumin ណានៅនៅក្នុងរមៀតអាចជួយកាត់បន្ថយជាស្កលនៅក្នុងឈាមប្រឆាំងនឹង ការរលាកនឹងរះសាគម្រិតជាស្កលនៅក្នុងឈាមឲ្យមានស្ទេរ៉ាភីសមាសធាតុចម្រាញ់ចេញពីរមៀតក៏មានសមត្ថភាពនៅក្នុងការជួយកាត់បន្ថយភាពធន់នឹងអង់ស៊ីលែនដែលអ្នកចរានអាចបណ្ដាលឲ្យជាស្កលក្នុងឈាមការឡាងដែលมันអាចគ្រប់ក្រងបានព្យាបាលការឈឺក្រពះច្រើនជាងការប្រាើរមៀតដល់របីបំផុតខើឃ្យូមីននៅក្នុងរមៀតមានលក្ខណៈសម្បត្តិប្រឆាំងនឹងការរលាកនិងប្រឆាំងនឹងអុកស៊ីតកម្មជួយបន្ទះស្រទាប់ការពីដល់ស្រទាប់ក្រពះលើពីនេះយើងក៏ជួយដល់ការព្យាបាលដំបៅដែលមានស្រាប់កាត់បន្ថយការបង្កាត់ដំបៅថ្មីការបន្ធូរបន្ថយការរលាកក្រពះចំពោះអ្នកដែលឈឺក្រពះ ជាកាត់បន្ថយការឈឺសន្លាក់ឆ្អឹងសារធាតុខឺឃ្យូមីននៅក្នុងរមៀតក៏ត្រូវបានគេបង្ហាញថារីរៀងជាសម្រាប់សម្บูรณ์ក្នុងការឆ្លើយតបរលាកដែលតកតងនឹងឆ្អឹងនិងសន្លាក់ការពារការរីលលាស់នៃកោសិកា K រមៀតមានសមត្ថភាពទប់ស្កាត់នឹងការលូតលាស់នៃកោសិកាដុំសាច់និងជួយបន្សាបជាតិពុលនៅក្នុងរាងកាយអនុដំណើរការការតែប្រសើរខឺឃ្យូមីនក៏ជួយគ្រប់គ្រងដល់ប្រព័ន្ធភាពសាមផងដែរដែលហេតុនេះការបង្កើនសមត្ថភាពរបស់រាងកាយដើម្បីប្រឆាំងនឹងជំងឺរោគ